ប្រជាជនកម្ពុជាពេញវ័យម្នាក់ៗបរិភោគអំបិលច្រើនប្រមាណ7ដងនៃបរិមាណអំបិលដែលបុគ្គលត្រូវការក្នុងមួយថ្ងៃការបរិភោគអាហារប្រៃបង្កឲ្យមានជំងឺលើសសម្ពាធឈាមជំងឺបេះដូងសរសៃឈាមតម្រងនោមជាដើម អ្នកអាចផ្លាស់ប្ដូរទម្លាប់នៃការបរិភោគអំបិលរបស់អ្នកបាន វាមិនពិបាកទេ អ្នកកាត់បន្ថយអំបិលនៅក្នុងអាហាររបស់អ្នកបន្តិចម្ដងបន្តិចម្ដងរហូតឲ្យបានពាក់កណ្ដាលនៃការហូបអំបិលកន្លងមកសូមធ្វើជាមួយគ្នាពីថ្ងៃនេះកាត់បន្ថយការដាក់អំបិលទឹកត្រីទឹកស៊ីអ៊ីវប្រេងខ្យងប៊ីចេងគ្រឿងផ្សំដែលមានជាតិសូដ្យូមទៅក្នុងអាហារពេលដាំស្លកាត់បន្ថយការបរិភោគអាហារកែច្នៃម្ហូបផ្អាប់ជ្រក់ម្ជូរកាត់បន្ថយការថែមគ្រឿងទឹកជ្រលក់ទៅក្នុងអាហារពេលបរិភោគ មានអ្វីដែលពិបាកធ្វើយើងអាចធ្វើបាន យើងអាចញ៉ាំបាន តិចអំបិល តិចខ្លាញ់ តិចស្ករ សុខភាពបេះដូងល្អអាយុយឺនយូរ។